ទមួយទាក់ទងជាមួយជំងឺលើសឈាមដោយសារខ្ញុំឃើញក្រុមរបស់យើងសត្វតាចូលដល់ដំណាក់កាលលើសឈាមហើយ សិនអ្នកប្រឈមសិនអ្នកប្រឈមហ្មងលោកគ្រូ ឈមហើយការ20ហើយហើយយើងយើងធ្វើយ៉ាងម៉េចយើងដឹងពីវិធានការការពារកុំឲ្យវាមានផលវិបាកចឹងយើងដឹងថាតើជំងឺលើសឈាមហ្នឹងជាអ្វីហើយជំងឺលើសឈាមហ្នឹងគឺយើងដឹងពីច្រើនយើងដឹងថាដល់ពេលយើងឈឺក្បាលយើងស្វាងពេកអីមិនជំងឺលើសឈាមប៉ុន្តែជំងឺលើសឈាមភាគច្រើនអត់មានរោគសញ្ញាទេចឹងហើយបានគេថាជំងឺលើសឈាមជាឃាតករបំបាំងមុខយើងអត់មានរោគសញ្ញាទេដល់តែយើងទៅជួបពេទ្យយើងពិនិត្យយើងដឹងថាយើងមានឈាមលើសឈាមដូចគ្នាស្តៀងមានជំងឺតម្រងនោមដែរមានរោគសញ្ញាដល់ពេលទៅជួបពេទ្យដល់ចិត្តដល់លេជាបាត់ហើយអញ្ចឹងអ្វីដែលយើងត្រូវដឹងយើងត្រូវធ្វើយើងត្រូវដឹងមុនដើម្បីការពារកុំឲ្យមានផលវិបាកក្នុងខ្លួនដោយសារតែចឹងហើយបានជាយើងត្រូវដឹងថាទៅពេលដែលយើងបោះសម្ពាធឈាមហ្នឹងវាមានពីរយើងមានខាងលើនិងខាងក្រោមអញ្ចឹងយើងត្រូវដឹងថាខាងលើហ្នឹងគេហៅថាសម្ពាធឈាមខាងលើហ្នឹងជា systolic blood pressure បានន័យថាដល់ពេលដែលបេះដូងច្បាច់មកដល់ពេលដែលបេះដូងច្បាច់ឈាមប្រត់ទៅចិញ្ចឹមខ្លួនយើងអាហ្នឹងបានសម្ពាធឈាមនៅខាងលើហើយឈាមដល់ពេលដែលឈាមហូរចូលក្នុងបេះដូងយើងវិញបានសម្ពាធឈាមនៅខាងក្រោមហើយបើសិនជាយើងមានសម្ពាធឈាមប្រដាប់សម្ពាធឈាមនៅខាងក្រោមនេះជាជាចោអញ្ចឹងដល់ពេលដែលយើងគិតថាលើសម្ពាធឈាមដល់តែយើងវាស់ឈាមមើលមិនដឹងយើងអត់ពឹងផ្អែកទៅលើរោគសញ្ញាទេរោគសញ្ញាដូចឈឺក្បាលរួចមកយវាមានជំងឺច្រើនណាស់ហើយកកមានឈឺក្បាលឬក៏កហ្នឹងសំខាន់ក៏គេវាស់ឈាមមើលហើយការវាស់ឈាមដើម្បីឲ្យបានពិតប្រាកដយើងត្រូវតែចេះវាស់បានន័យថានៅពេលដែលយើងវាស់ឈាមហ្នឹងយើងត្រូវតែអត់មានជក់បរិយអត់មានផឹកកាហ្វេហើយយើងត្រូវតែប្រវត្តិជើងតូចអស់ហើយអង្គុយរយៈពេល5ព្រោះយើងដើរមកបានអង្គុយយ៉ាងតិចក៏5នាទីដែរដើម្បីវាស់ឈាមហើយនឹងប្រាប់វាស់ឈាមហ្នឹងគឺដាក់ស្មើនឹងបេះដូងរបស់យើងនេះហើយអង្គុយឲ្យត្រង់អត់មានអង្គុយធ្លងតែក្លាយទេហើយហើយហើយរក្សាស្ងៀមស្ងាត់ហើយបន្តមកយើងវាស់សម្ពាធឈាមហើយយើងអត់អាចយកម្ដងបាទតែនៅពេលដែលយើងវាស់ម្ដងហើយមួយនាទីក្រោយទៀតយើងវាស់ម្ដងទៀតដើម្បី confirm យើងខុសគ្នាកម្រិតខុសគ្នាហើយធម្មតាយើងវាស់ឈាមបើមិនយើងវាស់ដំបូងយើងវាស់ទាំងសងខាងទាំងដៃឆ្វេងនិងដៃស្ដាំតែពិតទៅវាស់ទាំងជើងទៀតតែវាច្រើនសូវមានអ្នកដែលវាស់ទាំងជើងពេលវាស់ព្រោះតែអ្នកខ្លះសម្ពាធឈាមឡើងតែម្ខាងទេម្ខាងទៀតនៅធម្មតាអញ្ចឹងយើងចាំបាច់ត្រូវវាស់ទាំងសងខាងដើម្បីបញ្ជាក់ថាតើយើងមានលើសសម្ពាធឈាមឬអត់ហើយបើសិនជាសម្ពាធឈាមយើងឡើងតែម្ដងយើងមិនមានធ្វើរោគវិនិច្ឆ័យថាជំងឺលើសសម្ពាធឈាមទេប៉ុន្តែលុះត្រាតែសម្ពាធឈាមឡើងខ្ពស់ខ្លាំងអញ្ចឹងយើងត្រូវតែបានតែបន្តពីយើងបោះម្ដងហើយយើងអាចបោះម្ដងទៀតហើយយើងអាចតែតាមតាមអាទិត្យក្រោយឬក៏ពីរអាទិត្យក្រោយយើងវាស់សម្ពាធឈាមហើយអាការឡើងសម្ពាធឈាមហ្នឹងវាប្រែប្រួលអ្នកខ្លះឲ្យអាសម្ពាធសម្ពាធឈាមឡើងឯងមកដល់ផ្ទះសម្ពាធឈាមធម្មតាវិញអាហ្នឹងអាហ្នឹងគេហៅថា white coat hypertension បានន័យថាដល់ដល់ទៀតហើយវាភ័យអ្នកខ្លះអត់ភ័យប៉ុន្តែសួរគាត់ភ័យអត់ភ័យប៉ុន្តែសម្ពាធឈាមឡើងតែបើសួរដល់ដល់ផ្ទះមានសម្ពាធឈាមឯវាស់ឈាមទេអត់ឡើងទេអាហ្នឹងចឹងហើយបានជាការវាស់សម្ពាធឈាមហ្នឹងបានថាយើងវាស់ទាំងនៅផ្ទះទាំងនៅផ្ទះហើយនៅផ្ទះដល់ពេលដែលយើងមកវិញយើងវាស់ជារៀងរាល់ថ្ងៃទៅព្រឹកនិយាយព្រឹកនេះហើយយើង record ទុកពេលព្រឹកបានពេលនិយាយបានហើយពេលទៅជួបទៀតដល់ទៀតយើងប្រៀបធៀបគ្នាសម្ពាធឈាមនៅផ្ទះហើយនិងសម្ពាធឈាមទៅពេលហ្នឹងមានខុសគ្នាយ៉ាងម៉េចដើម្បី confirm ថាយើងមានលើសម្ពាធឈាមហើយអ្នកខ្លះទៀតទៅដល់ពេលសម្ពាធឈាមអត់ឡើងទេតែនៅផ្ទះសម្ពាធឈាមឡើងរហូតអានេះគេហៅ masked hypertension អាហ្នឹងគ្រោះថ្នាក់ជាងអាអ្នកទៅពេលបើទៅពេលឡើងមកមក5លានទេឡើងទៅពេលមកដល់ផ្ទះធម្មតាឡើងវិញប៉ុន្តែអ្នកខ្លះទៅដល់ពេលពេលឈាមអត់ឡើងមកដល់ផ្ទះពេលឈាមឡើងរហូតអាហ្នឹងគ្រោះថ្នាក់គ្រោះថ្នាក់ជាងអ្នកតែពីមុនទៀតអញ្ចឹងបើយើងត្រូវតែវាស់សម្ពាធឈាមនៅផ្ទះប៉ុន្តែគោវាស់ល្អគេថាក៏ទៅវាស់រយៈពេល24ម៉ោងដើម្បីទៀងដល់ថាតើសម្ពាធឈាមយើងឡើងទៅប្រកបបើសិនជាអ្នកមាន iWatch អាហ្នឹងគេសម្ពាធអាគេមានសម្ពាធឈាមវាស់រហូតយើងអាច24ម៉ោងយើងដឹងថាសម្ពាធឈាមរបស់យើងឡើងទៅចុះធម្មតាសម្ពាធឈាមរបស់យើងឡើងចុះឡើងចុះពីមួយថ្ងៃដល់ពេលយើងតាមសកម្មភាពការងារយើងរាល់ថ្ងៃហ្នឹង ចឹងដល់ពេលដែលយើង record ទុកហើយយើងប្រៀបធៀបគ្នាសម្ពាធឈាមនៅផ្ទះហើយនឹងសម្ពាធឈាមនៅនឹងពេទ្យហ្នឹងហើយសំខាន់នៃការវាស់សម្ពាធឈាមហ្នឹងយើងរើសថានេះឲ្យវាបានត្រឹមត្រូវបើសិនជាទូចពេកក៏ល្អដែរហើយសម្រាប់តែវាស់សម្ពាធឈាមនយោជកាដាក់អានោះអាកពួនដៃយកដាក់នៅកដៃវាអត់សក្រិតទេហ្នឹងហើយបាទហើយយើងពេលដែលយើងបានសម្ពាធឈាមហើយវាអាចចែកចំណាត់ថ្នាក់ថាយើងស្ថិតនៅប្រភេទមួយណាប្រភេទធម្មតាដូចជា120ប្រភេទតាឡើងតិចតួចពី120ដល់130ចឹងទៅព្រោះវាជាដំណាក់កាលទី1 130 140ហើយបន្តមកលើពី140លើពី180ចឹងទៅហ្នឹងជាចំណាត់ថ្នាក់ដើម្បីថាយើងគួរតែចាប់ដើមធ្វើការព្យាបាលនៅពេលណាហើយសំខាន់យើងត្រូវដឹងពីកត្តាហានិភ័យដែលធ្វើឲ្យមានឡើងសម្ពាធឈាមហ្នឹងកត្តាហានិភ័យខ្លះដូចជាកត្តាហានិភ័យខ្លះបានន័យថាយើងអាចកែប្រែបានកត្តាហានិភ័យខ្លះក៏យើងមិនអាចកែប្រែបានដែរកត្តាហានិភ័យដែលយើងអាចកែប្រែបានដូចជាអ្នកដែលបរិភោគអាហារប្រៃចូលចិត្តអាប្រៃប្រៃអកម៉ាំត្រីងៀតនេះសិតតែប្រៃឯងហើយនឹងអ្នកដែលថត់ហើយនឹងអ្នកដែលលើកគីឡូអ្នកដែលអង្គុយអត់ធ្វើសកម្មភាពការងារទេអង្គុយរហូតអង្គុយដេកមើលទូរទស្សន៍ចុចទូរស័ព្ទហ្នឹង អ្នកដែលស្រាច្រើនឬក៏អ្នកដែលជួបបរិយច្រើនអ្នកដែលរបបអាហារដែលអត់មានសុខភាពល្អអ្នកដែលគេងអត់លក់ឬក៏មានអា stress ច្រើនមាន stress ច្រើនក៏ក៏មានលើសុខភាពទៀតដែរហើយចំពោះកត្តាហានិភ័យដែលមិនអាចកែប្រែបានដូចជាអាយុកាលណាយើងកាន់តែចាស់យើងអាចកែប្រែក្មេងបានដែរអាយុកាន់តែចាស់សុខភាពឈាមក៏រិះហានិភ័យហ្នឹងក៏មានការឡើងគួរដែរប្រវត្តិគ្រួសារហើយនឹងតកតងជាមួយសែន តកតងជាមួយជាតិសាសន៍ហើយតកតងជាមួយនឹងជំងឺតាមផ្នែកដូចជាជំងឺអក្សរចម្លងដង្ហើមដែរហើយវាអាលើសម្ពាធឈាមហ្នឹងវាមានពីរប្រភេទប្រភេទទី1ហ្នឹងគេហៅថា essential hypertension មានន័យថាវាច្រើនប្រហែលជា90%ហើយជារួមមូលហេតុអត់ឃើញហើយវាតកតងជាមួយនឹងកត្តាហានិភ័យហ្នឹងឯងប៉ុន្តែមូលហេតុពិតប្រាកដដែលធ្វើឲ្យលើសម្ពាធឈាមវាអត់ឃើញទេតែប្រហែលជា5ដល់10%វាអាចមានមូលហេតុរបស់វាហ្នឹងគេហៅថា secondary hypertension អញ្ចឹងនៅពេលណាដែលយើងគិតថាវាជា secondary hypertension មានន័យថាជាលើសម្ពាធឈាមដែលយើងអាចរកមូលហេតុជើងអញ្ចឹងបើសិនជាលើសម្ពាធឈាមយើងរកមូលហេតុឃើញយើងព្យាបាលមូលហេតុទៅវាអាចបាត់តែអាលើសម្ពាធឈាមដែលរកមូលហេតុឃើញដល់តែយើងប្រើថ្នាំទៅតាមរហូតហើយទៅពេលណាដែលយើងគិតថាអ្នកជំងឺដែលមានអាលើសម្ពាធឈាមដែលអាច secondary hypertension នេះគឺនៅលើអ្នកជំងឺដែលចាប់ដើមភ្លាមសម្ពាធឈាមឡើងខ្លាំងតែម្ដងឡើងលឿនតែម្ដងដល់សពដូចជាសម្ពាធឈាមធម្មតាដល់ចាប់ឡើងដល់ដល់180 200អានេះយើងត្រូវស្រាវជ្រាវរកមើលហើយតាមមូលហេតុមកពីអីពិតប្រាកដឬក៏អ្នកជំងឺដែលមាន resistant hypertension មានន័យថា resistant hypertension ហ្នឹងបែរគាត់លេបថ្នាំបញ្ចុះសម្ពាធឈាមហើយលេប3មុខប៉ុន្តែសម្ពាធឈាមនៅតែខ្ពស់ដដែលដាក់ថ្នាំ3មុខឡើងដល់ដូសគ្រប់ហើយនៅតែសម្ពាធឈាមនៅខ្ពស់ដែរអាហ្នឹងជាយើងត្រូវរកមូលហេតុមួយទៀតអ្នកជំងឺពីវ័យក្មេងអត់សាច់ក្មេងភាគច្រើនចាំលើពី30ឡើងទៅលើសម្ពាធឈាមក្រោមអ្នកដែលមានលើសម្ពាធឈាមក្រោម30ហ្នឹងយើងត្រូវស្រាវជ្រាវរកមូលហេតុតើមូលហេតុមកពីអីហើយប្រទេសតកតងជាមួយនឹងជំងឺតម្រងនោមតកតងជាមួយនឹងអ្នកខ្លះអាសាយកទ្រូងបែកញើសឈឺក្បាលហើយសម្ពាធឈាមឡើងរហូតហ្នឹងក៏អាចមានមូលហេតុផ្សេងដែរហើយតកតងជាមួយនឹងជំងឺអង់ដូគ្រីនហើយនឹង sleep apnea sleep apnea ហៅថាអ្នកជំងឺដែលដេកសម្ពុកពេលយប់ឡើងដេកដែលយប់អ្នកជំងឺដេកបើគឺចឹងឯងដកជប់ដកដង្ហើមហើយដល់មកសម្ពុកទៀតអាហ្នឹងសត្វអាហារពេលនៃជំងឺលើសម្ពាធឈាមហើយនឹងអាចជំងឺមេតាបូលីមួយចំនួនចឹងមូលហេតុរបស់វាអាចតកតងមកពីជំងឺតម្រងនោមតកតងជាមួយសរសៃឈាមលើតម្រងនោមតកតងជាមួយនឹងអ្នកជំងឺដេកសម្បុកតកតងជាមួយកំពេញទៀតអេតកតងជាមួយនឹងកំពេញនៅលើតម្រងនោមហើយនឹងតកតងជាមួយនឹងថ្នាំមួយចំនួនដែរហើយអ្វីដែលសំខាន់គឺនៅពេលដែលយើងដឹងលើសម្ពាធឈាមយើងការពារដើម្បីកុំឲ្យវាមានផលវិបាក complication របស់វាព្រោះសម្ពាធឈាមដែលវាចេញរោគសញ្ញាហ្នឹងបានន័យថាវាមានផលវិបាកហើយសម្ពាធឈាមអត់មានផលវិបាកវាអត់មានរោគសញ្ញាទេអញ្ចឹងយើងព្យាបាលយើងដឹងថាយើងរកមូលហេតុឬក៏យើងតាមដានដើម្បីបញ្ជាក់ថាយើងលើសម្ពាធឈាមហ្នឹងដើម្បីការពារកុំឲ្យខូចអស់នេះទីមួយគឺបេះដូង បេះដូងបានន័យថាវាអាចធ្វើឲ្យសរសៃឈាមបេះដូងយើងខ្មៀតសរសៃឈាមបេះដូងខ្មៀតទៅពេលដែលវាស្ទះបេះដូងតែម្ដងបានន័យថាលំហូរឈាមទៅកាន់ផ្នែកណាមួយនៃបេះដូងហ្នឹងវាដំណើរការអញ្ចឹងវាធ្វើឲ្យកាំងបេះដូងវាធ្វើឲ្យយើងសុខចិត្តដើរដើរកាំងបេះដូងឬក៏ហាត់ប្រាណដល់សុខកាំងបេះដូងស្លាប់តែទេឬក៏ទៅពេលដែលបេះដូងច្បាច់ខ្លាំងពេករយៈពេលយូរទៅធ្វើឲ្យបេះដូងនឹងរីកហើយយូរទៅវាខ្សោយបេះដូងធ្វើឲ្យយើងហត់ហោមជើងដើរក៏បានដេកក៏បាននឹងអង្គុយក៏មិនអង្គុយក៏ហត់ដែរហើយតើតួជាមួយនឹង stroke តែសរសៃឈាមខួរក្បាលឬក៏ស្ទះសរសៃឈាមខួរក្បាលតែយើងជួបដូចញោមអ្នកខ្លះអ្នកនិយាយខ្លះគឺអត់មានខ្លួនឬក៏សុកសុកដែលស្លាប់ស្លាប់ដួលតែម្ដងហើយធ្វើឲ្យខូចតម្រងនោមដោយសារតែវាឈាមឡើងពោះទៅវាធ្វើឲ្យអាសរសៃឈាមតម្រងនោមហ្នឹងវាមានការខូចខាតអញ្ចឹងវាធ្វើឲ្យអាការច្រោះរបស់តម្រងនោមហ្នឹងវាខ្សោយយូរយូរវាធ្វើឲ្យខូចតម្រងនោមដល់វាឈាមវាប៉ះពាល់លើភ្នែកធ្វើឲ្យឲ្យសរសៃឈាមទូចទូចនៅលើភ្នែកហ្នឹងវាធ្វើឲ្យយើងញញឹមភ្នែកអឺយើងស្វាងភ្នែកអ្នកខ្លះអ្នកខ្លះរហូតដល់ខ្វាក់តែម្ដងមើលមើលលេងឃើញដែរតែអត់ហើយក្រៅពីហ្នឹងទៀតវាអាចប៉ះពាល់ទៅលើអាអានេះដែលដែលសំខាន់ដែលយើងគោលបំណងដែលយើងរកឲ្យឃើញថាយើងមានលើសម្ពាធឈាមនឹងគឺសំខាន់គឺការពារកុំឲ្យខូចដែរតែ4ហ្នឹងសំខាន់គឺតទៅជាមួយនឹងបេះដូងតទៅខួរក្បាលតទៅជាមួយតម្រងនោមតទៅមួយភ្នែកហើយអាចមានសរសៃឈាមនៅចុងដែរហើយឈាមនៅចុងមានន័យថាបំពោឈាមទៅកាន់ផ្នែកកញ្ជើងហ្នឹងវាអត់ល្អចឹងគឺឲ្យអ្នកខ្លះមានដំបៅតិចតួចហ្នឹងវាធ្វើឲ្យក្រជាស្ទៀងទាជាមួយនឹងជំងឺទឹកនោមផ្អែមដែរហើយចំពោះការព្យាបាលការព្យាបាលទីមួយយើងត្រូវតែផ្លាស់ប្ដូរ lifestyle យើងហ្នឹងអញ្ចឹងយើងដឹងថាអាហារយើងមកពីអីមកពីយើងអង្គុយច្រើនគេងច្រើនហ្នឹងយើងបានន័យថាយើងធ្វើលំហាត់ប្រាណធ្វើទៅហាត់ប្រាណទៅបានទីដល់ទៅហើយយើងត្រូវសំខាន់អាប្រៃបានន័យថាយើងត្រូវបន្ថយប្រៃថយប្រៃហើយហើយតកតងជាមួយនឹងអាហារអាហារដែលមានសុខភាពហើយនឹងយើងជួយយ៉ាងម៉េចដល់បរិភោគអាហារដែលមានបន្លែផ្លែឈើឲ្យបានច្រើនហើយនឹងតកតងជាមួយនឹងការផ្សងយើងជក់ប្រៃជប់ជក់ប្រៃស្រាក៏បន្ថយស្រាហើយផ្សងជាការគេងឲ្យលក់គឺមិនឲ្យអាតកតងមួយ sleep apnea ឬក៏គេងផងហ្នឹងដល់តែយើងធ្វើតេស្តតែ sleep test បើសិនជាយើងថាដំណាក់កាលធ្ងន់ធ្ងរដល់គេមានម៉ាស៊ីនម៉ាស៊ីនគេដាក់ជួយដកដង្ហើមកុំឲ្យយកឡើងហ្នឹងគេអត់ដកដង្ហើមហើយចូលទៅវិញ មានគេគេអត់ដល់ហា មានគេអត់ដកដង្ហើមហ្នឹងអ្នកជំងឺដែលថាអត់ពេលសម្បត្តិហ្នឹងគឺ សមុកបង លឹមឡើងកាត់គេងកាត់គេងមានអារម្មណ៍ថាលោកមានឡើងអត់ប្រេះទេព្រោះក្បាលនឹងនឹងនៅស្អាប់នៅតាថ្ងៃឡើងនៅអង្គុយគេងរហូតហើយអត់អីបានគាត់ថត់ដោយសារតែនៅពេលដែលគាត់គេងអត់មានដកដង្ហើមហ្នឹងអត់មានអូសែននៅចិញ្ចឹមព្រោះក្បាលអញ្ចឹងធ្វើឲ្យគាត់ហេវអញ្ចឹងយកយកឡើងឡើងឡើងញ៉ាំអាហារដោយសារគាត់ហេវហ្នឹងមានដោយសារអស់កម្លាំងទេដោយសារវាអត់មានអូសែននៅចិញ្ចឹមព្រោះក្បាលទេអញ្ចឹងក៏ហូបកាន់តែច្រើនថត់កាន់តែលឿនតែអញ្ចឹងអាអាជំងឺដំណេករបស់គាត់ហ្នឹងវាកាន់តែវិបត្តិធ្ងន់ធ្ងរអញ្ចឹងมันគេមានម៉ាស៊ីនគេហៅ CPAP ម៉ាស៊ីន CPAP ហ្នឹងយើងដាក់ទៅចូលក្នុងឯសម្បករបស់គាត់ហ្នឹងទៅដល់ពេលគាត់អត់ដកដង្ហើមម៉ាស៊ីនហ្នឹងច្បាច់ជួយជួយជួយឲ្យរីកខ្យល់ចូលទៅឲ្យគាត់ដកដង្ហើមបានធម្មតាឡើងវិញហើយបើសិនជាយើងធ្វើអា lifestyle change ហ្នឹងហើយនៅសម្ពាធឈាមនៅតែឡើងទៀតអាហ្នឹងយើងប្រើថ្នាំបញ្ចុះសម្ពាធឈាមហើយថ្នាំបញ្ចុះបញ្ចុះសម្ពាធឈាមវាមានច្រើនប្រភេទទៅតាមជំងឺរបស់យើងបើសិនជាមានជំងឺតម្រងនោមយើងជ្រើសរើសយកថ្នាំដែលការពារតម្រងនោមការពារបេះដូងនិងបញ្ចុះសម្ពាធឈាមបើសិនជាជំងឺបេះដូងយើងជ្រើសរើសថ្នាំដែលត្រូវជាមួយនឹងបេះដូងហើយបើសិនជា stroke ឬក៏បើសិនជាដងជាមួយនឹងបញ្ហាភ្នែកវាមានថ្នាំប្រភេទនឹងជ្រើសរើសយកថ្នាំឲ្យតាមតម្រូវការរបស់អ្នកជំងឺមិនមានបានន័យថាថ្នាំមួយមុខហ្នឹងអាចព្យាបាលគ្រប់អ្នកជំងឺទាំងអស់ឯងដោយសារជំងឺដោយសារយើងម្នាក់ៗមានជំងឺផ្សេងផ្សេងគ្នាអញ្ចឹងការជ្រើសរើសថ្នាំហ្នឹងអាស្រ័យទៅលើជំងឺរបស់យើងដែរយើងមិនអាចថាឲ្យតាគេច្រើនយើងឲ្យលើឈាមអប់ឡូលេខ5ដាក់លេខ5មើលតែវាឈាមចោលប៉ុន្តែយើងគិតមើលថាវាមានបញ្ហាខ្លះដើម្បីយើងត្រូវឆែកមើលថាយើងឈាមមើលពងមានតម្រងនោមពងឈាមមើលជាតិស្ករពងឈាមមើលជាតិខ្លាញ់ មើលទឹកដូងតើមានអាល់ប៊ីនក្នុងទឹកដូងអត់ហើយយើងត្រូវព្យាបាលទាំងអស់ទាំងព្យាបាលលើឈាមនេះព្យាបាលជាស្ករព្យាបាលជាតិខ្លាញ់ធ្វើម៉េចឲ្យជាតិខ្លាញ់ចុះបើសិនជាជាតិខ្លាញ់នៅតែឡើងសរសៃឈាមរបស់យើងកាន់តែរួមតូចអញ្ចឹងវាបន្តហានិភ័យច្រើនទាក់ទងជាមួយនឹងជំងឺរបស់យើងដែរហើយ goal របស់យើងបានន័យថាយើងធ្វើម៉េចបញ្ចុះសម្ពាធឈាមឲ្យមកនៅក្រោម130លើ80ហើយដើម្បីឲ្យបញ្ចុះសម្ពាធឈាមហ្នឹងបានន័យថាយើងតាមទៅតែលេបថ្នាំអីទៅទៅក៏តាក់ទងជាមួយនឹងរបបអាហារតាក់ទងជាមួយ lifestyle តាក់ទងជាមួយនឹងការវាស់ឈាមវាស់ឈាមនៅផ្ទះហើយនឹងវាស់ឈាមនៅនឹងពេទ្យព្រោះអីបើសិនជាយើងពឹងនឹងផ្អែកថាសម្ពាធឈាមនៅបងប្អូនមកយើងជួបពេទ្យហ្នឹងវាអាចមានការខុសគ្នាអញ្ចឹងបានយើង report សម្ពាធឈាមនៅផ្ទះហើយសម្ពាធឈាមនៅពេទ្យហ្នឹងដើម្បីទូពេទ្យទៅតម្លៃថាតើអាថ្នាំដែលយើងឲ្យហ្នឹងវាប្រសិទ្ធភាពអត់វាបញ្ចុះសម្ពាធឈាមបានអត់ហើយនឹងសំខាន់យើងការពារឲ្យវាខូចអា9មុខហ្នឹងយើងដល់ហើយមានស្នូអីដល់អាចសួរ។